សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមានដំណឹងពិសេសជូនទៅកាន់អ្នកទាំងអស់គ្នាគឺក្រុមហ៊ុន Nokia បានកំពុងតែបង្កើតនៅការលេងហ្គេមមួយដើម្បីឲ្យអ្នកទាំងអស់គ្នាទទួលបាននូវការឆ្លងរង្វាន់នៅទូរស័ព្ទទំនើបចុងក្រោយស៊េរីថ្មីគឺ Nokia 7.2 ដែលក្រុមទាំងអ្នកគ្នាចូលទៅកាន់ Pack របស់ Nokia ហើយរៀបរាប់អំពីលក្ខណៈពិសេស3យ៉ាងរបស់ Nokia ស៊េរីទំនើបចុងក្រោយគឺ Nokia 7.2 នេះដែលធ្វើឲ្យអ្នកទាំងគ្នាទទួលបាននូវការពេញចិត្តនិងចាប់អារម្មណ៍ចង់ជាវយកទៅប្រើប្រាស់ចំពោះលក្ខណៈនៃការចូលរួមលេងហ្គេមមួយនេះគឺទី1ក្រុមទាំងអ្នកគ្នាប្រាប់ពីចម្លើយនៅក្នុង comment video ខាងក្រោមទី2គឺអ្នកទាំងគ្នាចូល like share video មួយនេះជាសាធារណៈព្រមទាំង tag ទៅកាន់មនុស្សចំនួន3នាក់ព្រមទាំងដាក់ hashtag ថា Nokia Cambodia ចំពោះការប្រឆាំងនៃការចូលរួមលេងហ្គេមមួយនេះគឺចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃទី25ខែមករាឆ្នាំ2020ហើយបន្តមកក្រុមការងារនឹងជ្រើសរើសយកចម្លើយណាដែលល្អនិងឆ្លើយនឹងគ្រប់តាមលក្ខខណ្ឌដើម្បីទទួលបាននូវការលេងហ្គេមនឹងឈ្នះរង្វាន់មួយនេះផងដែរអញ្ចឹងឲ្យរួមទាំងអស់គ្នាដើម្បីទទួលបាននូវទូរស័ព្ទស៊េរីទំនើបចុងក្រោយរបស់ Nokia ហើយនៅក្នុងដៃអ្នកខ្ញុំបន្តតែម្ដងគឺស្អាតខ្លាំងហើយមួយទៀតសំណាងយើងមើលអត់ឃើញទេបាយបាយ